កោះរងគឺប៉ុន្មានភាគរយ សង្ឃឹម100%OK ហើយគឺ100%ទូកលេខ2 100%ឈ្នះមែនអត់ដល់ពេលទូចអត់បានលេងពុលទូកដល់ពេលទូចបានហើយបាត់ពុលលេង អូនេះ shout out ទៅមនិតផង ហ្នឹងហើយសត្វអើទៅដៃដៃទី1ដៃទី1គឺធ្វើឲ្យមកទូកនេះលេងពុលបណ្ដោយខ្ញុំមកដល់កន្លែងមកពីយ៉ារីសតហើយគឺស្អាតខ្លាំងទេនេះផ្លូវយើងអាចដើរទៅលេងមើលអឺ sunset ពេលល្ងាចហើយនឹងមើលទេសភាពនៅសមុទ្រ ស្ដីអ្នកទាំងអស់គ្នាតោះយើង បើនិយាយពីអារម្មណ៍ក៏ដូចជាបរិយាកាសនិងទេសភាពនៅលើឆ្នេរឋានសួគ៌នេះគឺស្អាតខ្លាំងណាស់អ្នកនរគ្នាឡូអ្នកនរគ្នាចឹងប្លុកនេះគឺបើកនៅអឺផ្សារនៅខាងម្ដងដោយសារមកពីសៀមរាបពេលយប់ជិះឡានមកពីយប់ចឹងឥឡូវយើងរកអីញ៉ាំទប់មកយើងនឹងចុះទូបទៅកោះរង សួយនេះ ញ៉ាំគេ chicken អីគេមានដែរ ញ៉ាំគេ ញ៉ាំមាន់ ឥឡូវយើងអឺញ៉ាំអីរួចហើយនៅផ្សារផ្សារលើនៅផ្សារអនុកហើយឥឡូវនេះបន្ទាប់ពីញ៉ាំអីហើយយើងនឹងបន្តទៅឡើងទូកដើម្បីទៅកោះរងអញ្ចឹងចាំជួបគ្នានៅកោះរងដល់គ្នាឥឡូវយើងចាប់ផ្ដើមឡើងទូកហើយ ក្រុមការងារគាត់ OK ហើយនេះគឺជាបរិយាកាសក៏ដូចជានៅខាងក្នុងទូករបស់យើង ក្រោយ ធំមែនទែនធ្វើដំណើរទៅកោះរងគឺតលេងនៅឆ្នេរឋានសួគ៌អញ្ចឹងនេះគឺជាទេសភាពនៅតាមផ្លូវគឺស្អាតខ្លាំងមែនទែនកោះរង ចឹងនៅក្នុង vlog នេះយើងនឹងធ្វើការណែនាំកន្លែងដ៏ល្អមួយសម្រាប់អ្នកទាំងអស់គ្នា ត vlog របស់យើងឥឡូវយើងបានមកដល់អឺឆ្នេរឋានសួគ៌ហើយដែលនៅកោះរងនេះឯងឃើញថាទេសភាពជាក់ស្ដែងគឺស្អាតខ្លាំងមែនទែនឥឡូវគឺយើងកំពុងតែដើរទៅ resort ដើរទៅ resort កន្លែងយើងគេអញ្ចឹងណា ចង់តារាចង់តារាចង់ម៉ែទៅតាណាស្រឡាញ់បងទេទូថាស្រឡាញ់បងទេ អេមដែរអញ្ចឹងណា អូនេះគឺតាមមែនទេបងប្អូន វ៉ាវអរគ្នាបន្ទប់គេគឺអេមក្រេពីឥឡូវយើងទៅអឺ ម៉ាហ្វីយ៉ា ម៉ាហ្វីយ៉ាយ៉ាម៉ាហ្វីយ៉ា resort ដើម្បីទៅដើរលេងមើលពីទេសភាពនៅលើឆ្នេរអឺឋានសួគ៌ហ្នឹងគឺស្អាតខ្លាំងមែនទែនអរគ្នាឥឡូវនេះគឺអឺល្ងាចហើយហើយយើងដើរលេងជាមួយគ្នាយើងមកលេងនៅក្នុងអស់នៅលើឆ្នេរឋានសួគ៌ហ្នឹងឯងអញ្ចឹងចាំទស្សនាពីទេសភាពនៅក្នុងឆ្នេរឋានសួគ៌នេះក៏ដូចជានៅម៉ាហ្វីយ៉ា resort ដែលពួកខ្ញុំកំពុងតែទៅលេងខ្ញុំមកដល់កន្លែងម៉ាហ្វីយ៉ា resort ហើយគឺស្អាតខ្លាំងទេនេះផ្លូវយើងអាចដើរទៅលេងមើលអឺ sunset ពេលល្ងាចហើយនឹងមើលទេសភាពនៅសមុទ្រនេះសមុទ្រហើយកន្លែងគឺកន្លែងគេអឺភ្ញៀវគេឡើងមកកន្លែងគេជិះទូកមកហើយឡើងមកកន្លែងម៉ាហ្វីយ៉ា resort នេះគ្នាអញ្ចឹងអ្នកនរគ្នាអាចមើលពីទេសភាពនៅនឹងបានគឺស្អាតខ្លាំងមែនទែន ហេអ្នកគ្នាឥឡូវគឺយើងបានឡើងទូកហើយយើងត្រៀមទៅអឺស្ទូចត្រីនៅសមុទ្រហើយសមាជិកយើងបានឡើងនៅលើទូកអស់ហើយអញ្ចឹងតិចទៀតយើងនឹងចេញទៅស្ទូចត្រីអ្នកគ្នាគឺយើងកំពុងតែធ្វើដំណើរតាមផ្លូវនៅលើសមុទ្រដើម្បីទៅស្ទូចត្រីមើលផ្កាថ្មក៏ដូចជានឹងសកម្មភាពសប្បាយៗជាច្រើនដែលយើងអាចលេងកម្សាន្តមានងុយទឹកមើលផ្កាថ្មស្ទូចត្រីហើយនឹងញ៉ាំអីនៅលើទូកគឺសប្បាយមែនទែនអ្នកគ្នា យើងទៅស្ទួយត្រីតែខ្ញុំអត់ចេះស្ទួយត្រីទេ ហើយថ្ងៃហ្នឹងអ្វីដែលសំខាន់គឺស្ទូចត្រីយើងមាន3ទូកគឺយើងមានការប្រកួតស្ទូចត្រីបើសិនជាអ្នកណាស្ទូចត្រីបានច្រើនជាងគេទូកមួយហ្នឹងគឺនឹងឈ្នះហើយទូករបស់ខ្ញុំគឺជាទូកលេខ2គឺយើងសង្ឃឹមគឺប៉ុន្មានភាគរយ សង្ឃឹម100% OK ហើយទូក100%ទូកលេខ2 100%ឈ្នះមែនអត់ េបាទឥឡូវនេះយើងកំពុងតែធ្វើការស្ទូចត្រីកណ្ដាលថ្ងៃក្តៅ តស៊ូញាតស៊ូស្ទួយត្រីស្ទួយបានដល់ពេលស្ទួយដល់ពេលស្ទួយអត់បានលេងពុលទូកដល់ពេលស្ទួយបានហើយបាត់ពុលលេង shout out ទៅមនិតផង ហ្នឹងហើយសត្វអើទៅដៃដៃទី1ដៃទី1គឺធ្វើឲ្យមកទូកនេះលេងពុលបណ្ដោយ អេម អឺអ្នកស្ទួយត្រីក៏ស្ទួយទៅអ្នកលោតទឹកក៏លោតដែរបាទ ខំលោកកន្លែងមនិតមានបានមនិតក៏កន្លែងខ្ញុំវិញ អូបាត់លុយបាត់ហើយ ស្ដីអ្នកទាំងអស់គ្នាតោះយើងចង់មកសំឡីហើយយើងក៏មើលអ្នកខាងបកែថប់ស្អីខាងមកមើលទាំងអស់គ្នាអើតាមតាមតាម បាយគាត់អីគេគាត់ថាឋានទូឋានទូសបាយអត់បាយបាយអូយមានបាយបាយមិនស្អស់ហើយបាយ ทำไมอันจุด សបាយអត់បាយសបាយខ្លាំងសបាយខ្លាំង บายบายหมด បាយបាយសមុទ្រ บายบาย បាយបាយបាយសមុទ្រសមុទ្របាយបាយឆ្នេរឋានសួគ៌ បងប្អូនធ្លាប់តែលេងមាត់នៅឈាមរៀបមែនណាមកលេងចំត់នៅសេអនុបាយណាបងអូនបាយ ថ្ងៃនេះគឺជាថ្ងៃទី3ដែលពួកខ្ញុំនៅលើអឺឆ្នេរឋានសួគ៌កោះរ៉ុងហើយក៏ជាថ្ងៃចុងក្រោយដែលខ្ញុំត្រូវត្រឡប់ទៅសៀមរាបវិញដែរអញ្ចឹងបើនិយាយពីអារម្មណ៍ក៏ដូចជាបរិយាកាសនិងទេសភាពនៅលើឆ្នេរឋានសួគ៌នេះគឺស្អាតខ្លាំងណាស់អ្នកនរគ្នាបើសិនជាអ្នកនរគ្នាចង់មកលេងអីអាចមកលេងបានហើយវីដេអូរបស់ខ្ញុំក៏អត់មានអីច្រើនទេគឺមានតែប៉ុណ្្នឹងឯងអឺ ដំណើរកម្សាន្តរយៈពេល2យប់3ថ្ងៃនេះគឺសប្បាយណាស់គ្នាអញ្ចឹងជាបទពិសោធន៍មួយដែលខ្ញុំអាចចែករំលែកទៅដល់អ្នកនរគ្នាគឺអ្នកនរគ្នាអាចមកលេងបានគឺទេសភាពស្អាតអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាចាំជួបគ្នាវីដេអូក្រោយទៀតឬក៏ trip ទៅកន្លែងណាមួយផ្សេងទៀតអ្នកនរគ្នា bye.